សម្តេចក្រុមព្រះនរោត្តមរណរដ្ឋប្រធានគណៈបកហ៊ុនសិមពេញមានបន្ទូលថាព្រះអង្គនឹងធ្វើជាអ្នកសម្របសម្រួលនយោបាយប្រសិនមកគណៈបកទាំងពីរពឹងឲ្យព្រះអង្គជួយព្រះអង្គមានបន្ទូលបែបនេះនៅក្នុងសន្និសីទសារព័ត៌មាននៅព្រឹកថ្ងៃទី11ខែធ្នូឆ្នាំ2015នេះបន្ទាប់ពីព្រះអង្គបានជួបសម្តេចសម្ណាជាមួយយុវជននិងអ្នកគាំទ្រនៅសន្តិការពីភ្នំពេញសម្តេចក្រុមព្រះមានបន្ទូលបន្ថែមថារឿងអ្វីក៏អាចដោះស្រាយបានដែរឲ្
ឲ្យគេធ្វើអីចូលទៅអាសំតនីខ្លាយទៅជារាត្រីទឹកខ្មុំវាខ្លាយទៅជារាត្រីទឹកខ្មេះក៏ខ្ញុំមិនដែលធ្វើបាត់អន្តរកម្មចិត្តខាត់ដូច្នេះហើយបើសិនជាឯកឧត្តមសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននិងឯកឧត្តមសម្ដេចស៊ីលោកឲ្យខ្ញុំធ្វើជាមេអណ្ដើកខ្ញុំក៏ធ្វើមេអណ្ដើកជូនដែរព្រោះវាធ្លាប់ទៅហើយធ្លាប់តែចែកអំណាចរួចទៅហើយក៏ប៉ុន្តែនិយាយហើយនិយាយទៀតនិយាយដល់ដែរដល់ដែរបើចង់ដោះស្រាយបញ្ហាជាតិវាត្រូវតែខ្មែរទាំងអស់គ្នាចេះហូបហើយព្រះអង្គបានថែមដោយសង្កត់ធ្ងន់ថាកុំយករឿងជាតិទៅពឹងបរទេសអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិលោកយឹមសវណ្ណមានប្រសាសន៍ថាបញ្ហាផ្ទៃក្នុងរបស់គណៈបក្សសង្គ្រោះជាតិគឺមានគោលការណ៍ច្បាស់លាស់ក្នុងការដោះស្រាយបញ្ហាទាំងអស់ដោយលើកឡើងថាគណៈដឹកនាំគណៈបក្សសង្គ្រោះជាតិចេះដោះស្រាយបញ្ហាដោយខ្លួនឯងហើយមិនចាំបាច់អ្នកណាមកផ្ដល់អនុសាសន៍ឬធ្វើអន្តរាគមន៍មកទេសូមឲ្យលោកនឹងធ្វើម៉េចឲ្យគណៈបក្សលោកនឹងរីកចម្រើនទៅមុខដើម្បីបានកិច្ចរដ្ឋសភានៅឆ្នាំខាងមុខទៅបាទចំណែកផ្ទៃក្នុងរបស់គណៈបក្សសង្គ្រោះជាតិយើងមានធនធានមនុស្សដើម្បីគិតគូរដោះស្រាយបញ្ហាទាំងអស់ហ្នឹងបាទចំណែកអ្នកនាំពាក្យគណៈបក្សប្រជាជនកម្ពុជាលោកសុកអេសាមានប្រសាសន៍ថាគណៈបក្សសង្គ្រោះជាតិនិងគណៈបក្សប្រជាជនកម្ពុជាបានធ្វើការជជែកគ្នាជាច្រើនដងរួចមកហើយនិងបានចេញសេចក្តីថ្លែងការណ៍រួមគ្នាមួយដោយអះអាងថាគណៈបក្សទាំងពីរនៅតែរក្សាវប្បធម៌សន្តិនិកដដែលដោយមិនចាំបាច់មានភាគីទី3មកជួយដោះស្រាយនោះទេយើងក៏មិនទាន់ដឹងដែរអានឹងចាំយើងឃើញជាក់ស្ដែងបានយើងហ៊ាននិយាយយើងអត់ទាយទុកមុនទេព្រោះបញ្ហាសំខាន់ពីម្សិលមិញនេះថាយកទី1គឺយើងដឹងហើយតែអ្នកសារព័ត៌មានយើងដឹងហើយបង្កើតគណៈកម្មការជាកិច្ចមួយដើម្បីរួមគ្នារវាងគណៈបកទាំងពីរនឹងដើម្បីផ្ដល់យោបល់ទៅលើច្បាប់ពង្រឹងច្បាប់ស្ដីពីសហជីពទី1ទី2គឺបង្កើតគណៈកម្មការចម្រុះរវាងគណៈបកទាំងពីរដើម្បីជំរុញការអនុវត្តវប្បធម៌សន្តិនេះឯកណ្ដាលស៊ីជំរឿបាទហើយទី3គឺថាផ្ដល់សម្ភារៈបរិខាយផ្សេងផ្សេងសម្រាប់ក្រុមតំណាងរាជភិតិនិងភិជាជនមកពេញចាងឲ្យកាន់តែមានប្រសិទ្ធភាពហើយទី4ទៅនឹងដោះស្រាយរាល់បញ្ហាផ្សេងផ្សេងឲ្យស្របទៅតាមគោលការណ៍លទ្ធិប្រជាតៃនីតិរដ្ឋបាទអាហ្នឹងវា4ចំណុចហ្នឹងហើយយើងចាំមើលដូច្នេះដូចខ្ញុំយល់ថាផ្អែកទៅលើខ្លឹមសារទាំង4នេះដូចយើងមិនចាំបាច់មានអន្តរាគមន៍ឬមានការសម្របសម្រួលទៅពីភាគីទី3ណាទីទេបាទទោះជាយ៉ាងណាសម្តេចក្រមព្រះទទូចឲ្យលោកសំរងស៊ីធ្វើចូលស្រុកវិញដើម្បីដោះស្រាយបញ្ហាជាតិដោយព្រះអង្គមានបន្ទូលថាស្ថាបិបាកម្ពុជាជារដ្ឋាភិបាលចម្រុះហើយព្រះអង្គក៏បានបញ្ជាក់បន្ថែមទៀតថាការធ្វើនយោបាយពីខាងក្រៅស្រុកជានយោបាយដែលមិនមានប្រសិទ្ធភាពព្រោះព្រះអង្គជាអ្នកមានបទពិសោធន៍ផ្ទាល់កាលពីអាណត្តិកន្លងទៅ